នៅថ្ងៃនេះខ្ញុំអនរេមានបំណងដើម្បីនឹងចែកចាយនៅព្រះបន្ទូលមួយដែលមានចំណងជើងថាតើជឿមួយដងបានសង្គ្រោះរហូតដែលទីដែលខ្ញុំបានធ្វើការបង្ហោះបង្ហាញកាលពីម្សិលមិញនៅលើបាទ Facebook របស់ខ្ញុំដើម្បីបងប្អូនទាំងអស់គ្នាមួយចំនួនដែលបានឃើញនឹងការចាប់រងព្រមទាំងការចាត់រលឹកបន្តិចទៅទៅសេចក្តីជំនឿរបស់ផងយើងនៅក្នុងពេលដែលប្រជាជាតិខ្មែររបស់ផងយើងបានឆ្លងកាត់បាទការធ្វើពិធីបុណ្យភ្ជុំបិណ្ឌហើយក៏មានបងប្អូនជាច្រើនបានធ្វើវីដេអូដើម្បីនឹងលើកឡើងអំពីតើអ្វីទៅពិធីបុណ្យភ្ជុំបិណ្ឌហើយអ្វីទៅជាការឆ្លើយតបរបស់ផងយើងដែលជាគិសបរិស័ទលើនេះមុនពេលខ្ញុំចូលទៅកាន់បាទអត្ថន័យចំណងជើងរបស់ផងខ្ញុំដែលបានជួបបងប្អូនទាំងគ្នាខ្ញុំសូមរំលឹកព្រមទាំងបង្ហាញអំពីគោលជំហរនៃជំនឿរបស់ពួកខ្ញុំប្រហែលជាដូចនឹងបងប្អូនទាំងគ្នាផងដែរជាភាគច្រើនថាតើដែលយើងជឿព្រះយេស៊ូវគ្រីស្ទដើម្បីអ្វីនៅក្នុងជំនឿគ្រីស្ទរបស់ផងយើងនៅពេលដែលយើងជឿព្រះយេស៊ូវគ្រីស្ទត្រូវពេលដែលយើងបានជឿហើយយើងបានសិក្សាជាច្រើនយើងកាន់តែឃើញច្បាស់អំពីជំនឿរបស់យើងថាយើងជឿព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យបានរួចពីអំពើបាបហើយឲ្យយើងមានជីវិតក្រោយពេលដែលយើងចាក់ចេញពីផែនដីនេះទៅឬក៏យើងបាទជួបនឹងព្រះម្ចាស់នោះថាតើយើងបានស្រីសង្គ្រោះដល់ព្រលឹងស្រីសង្គ្រោះដល់បរិកាយនេះផងដែរនោះគឺជាអ្វីដែលយើងជឿព្រះយេស៊ូវគ្រីស្ទគឺយើងជឿព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទថាទ្រង់គឺជាព្រះអង្គនៃព្រះដ៏បរិសុទ្ធដែលបានយាងមកនៅលើផែនដីនេះដើម្បីនឹងមានរូបកាយជាមនុស្សដែលអាចនឹងសុគតនៅលើឈើឆ្កាងហើយការសុគតនោះបានរាប់ជាថ្លៃសងអំពើបាបរបស់ពួកយើងហើយនៅពេលដែលយើងជឿដល់ព្រះយេស៊ូវគ្រីស្ទគឺយើងនឹងទទួលបានការអត់ទោសបាបតាមរយៈការសងនៃអំពើបាបដោយសំឡងដែលព្រះយេស៊ូវទ្រង់បានធ្វើនៅលើឈើឆ្កាងនោះឯងនោះគឺជាការជឿចំណែកខ្លះៗជុំមួយតកតងជាមួយនឹងការជឿព្រះយេស៊ូវគ្រីស្ទគឺដែលយើងនិយាយខ្លីថាជឿព្រះយេស៊ូវគ្រីស្ទបានរួចពីអំពើបាបហើយតែស្លាប់ទៅយើងបានទៅនៅឯនគរស្ថានសួគ៌រំផងព្រះអង្គនោះគឺជាអ្វីដែលយើងបានជឿដូច្នេះនៅពេលដែលយើងបានខ្លាយទៅជាទីស្បន់សត្វហើយនៅពេលដែលយើងបានអធិស្ឋានថ្វាយខ្លួនជឿដល់ព្រះអង្គចាស់ពីសុខិហើយយើងនឹងទទួលបានព្រះញាណរបស់សុខដែលព្រះសុគ្រីស្ទទ្រង់បានសន្យាថាអស់ទណាដែលទទួលទ្រង់អស់ទណាដែលជឿដល់ព្រះញាណទ្រង់នោះទ្រង់នឹងប្រទានព្រះញាណរបស់សុខឲ្យយើងមកសង្ឃិតនៅក្នុងបាទជីវិតរបស់ពងយើងដើម្បីឲ្យយើងបានคลายទៅជាកូនរបស់ព្រះអង្គដោយនឹងអំណាចម្យ៉ាងដែលព្រះវិញ្ញាណទ្រង់នឹងបង្កើតដល់យើងទាំងអស់គ្នាខាងឯវិញ្ញាណដែលយើងនិយាយថាកើតជាថ្មីឬក៏កើតជាលើកទី2នោះឯងនោះគឺជាអ្វីដែលយើងដឹងតាមរយៈព្រះបន្ទូលរបស់ព្រះដូច្នេះនៅពេលដែលយើងទទួលជឿព្រះយេស៊ូវគ្រីស្ទហើយជឿព្រះអង្គហើយហើយយើងរក្សាជំនឿនោះរហូតដល់យើងបាត់បង់ជីវិតយើងស្លាប់ឬក៏ពេលដែលព្រះយេស៊ូវទ្រង់យាងមកហើយទ្រង់ឆក់យកយើងទៅនោះគឺយើងនឹងបានសេចក្តីសង្គ្រោះដល់នៅឱកាសជីវិតក៏ប៉ុន្តែតើសេចក្តីសង្គ្រោះនឹងជឿអាចបាត់បង់វិញដែរឬទេនៅក្នុងការរកយើងរហូតដល់ជួបព្រះអម្ចាស់ព្រះគ្រីស្ទចំណោះនោះគឺថាมันបាត់បង់ទេក៏ប៉ុន្តែវាអាចបាត់បង់នៅពេលវេលាមួយដែលយើងឬក៏នរណាម្នាក់ដែលជាគ្រីស្ទបុត្រសត្វហើយបានបោះបង់ចោលជំនឿរបស់ខ្លួនបោះបង់ចោលគុណដែលព្រះវរបិតាទ្រង់បានប្រទានមកតាមរយៈព្រះចក្រត្រាគឺបានបែរចេញពីជំនឿបែរចេញពីការថ្វាយបង្គំទ្រង់លែងដាក់តាមបញ្ញត្តិរបស់ព្រះអង្គបែរជាត្រឡប់ទៅកាន់ទទួលយកជឿព្រះដតីណាផ្សេងមួយទៀតដូច្នេះពុទ្ធសេចក្តីសង្ឃរស់ដែលព្រះសន្យាថាទ្រង់នឹងប្រទានឲ្យដល់អស់អ្នកដែលជឿនោះទ្រង់នឹងលែងរវល់ទ្រង់នឹងទុកចោលបាទហើយទុកឲ្យសេចក្តីសង្ឃរស់របស់ផងអ្នកនោះត្រូវបានទទួលត្រូវដោព្រះដែលគេបែរទៅរកនោះវិញហើយបើសិនជាអ្វីវិញ្ញាណផ្សេងមួយទៀតដែលគេបោះសពបានបែរចេញទៅធ្វើបង្គំលែងជឿព្រះយេស៊ូវហើយបែរទៅកាន់វិញ្ញាណមួយផ្សេងទៀតមួយទៀតនោះបាទ
បើសិនជាវិញ្ញាណនោះគឺជាវិញ្ញាណដែលព្រះទ្រង់នឹងជំនុំជម្រះដែរដូច្នេះអស់អំណាចដែលដើរតាមវិញ្ញាណនោះទ្រង់នឹងជំនុំជម្រះទៅតែអស់តែម្ដងនោះគឺជាអ្វីដែលព្រះគម្ពីរបានបកសម្ដែងជាពិសេសនៅក្នុងព្រះគម្ពីរបានប្រាប់ថាអស់អំណាចដែលថ្វាយបង្គំសាតានថ្វាយបង្គំវិញ្ញាណដែលទោះទៅនឹងព្រះគឺព្រះនឹងបោះតែនោះទាំងវិញ្ញាណនោះទាំងដែលថ្វាយបង្គំវិញ្ញាណនោះទៅនៅលើតែម្ដងនេះគឺជាអ្វីដែលព្រះគម្ពីរបានបកសម្ដែងដូចជាប្រជាជនអ៊ីស្រាអែលបាទយើងមិនឃើញថានៅពេលដែលគេបានទទួលជឿព្រះយេស៊ូវគ្រីស្ទហើយគេបែរមករកព្រះអង្គហើយបែរមករកព្រះយេហូវ៉ាហើយក៏តែនៅពេលដែលគេត្រឡប់បែរទៅកាន់ព្រះព្រះបាលឬក៏ព្រះម៉ូឡុកដែលយើងបានឃើញនៅក្នុងព្រះគម្ពីរគឺគេនឹងបាត់បង់ភាពសុខជារបស់ព្រះមានន័យថាគេនឹងមិនមានសេចក្តីសង្គ្រោះគេនឹងមិនបានសម្រាកជាមួយនឹងអាយកោរបស់ផងគេដែលអាយកោរបស់ផងគេដែលមានតាំងពីមុនអាដាមបាទសំទោសដែលមានមុនអាប់រ៉ាហាំរហូតដល់ពីរហូតដល់អាប់រ៉ាហាំរហូតដល់ជំនាន់ព្រះយេស៊ូវដែលគេបានសម្រាកទៅនៅក្នុងព្រះស្មារតីរបស់ព្រះជាម្ចាស់ឬក៏ព្រះយេហូវ៉ាគឺគេនឹងមិនបានឡើយគេនឹងត្រូវបានរៀបចំទុកនៅកន្លែងផ្សេងទៀតដែលហៅថាស្ថានគុំព្រលឹងមនុស្សស្លាប់នោះឯងបាទហើយរឿងស្ថានគុំព្រលឹងមនុស្សស្លាប់នេះនិយាយនឹងនិយាយពីក្រោយទៀតបាទសិនជាចាំបាច់ឥឡូវនេះបាទសូមចូលមកកាន់អ្វីដែលខ្ញុំបានរៀបចំទុកបាទដោយមានបទគម្ពីរខ្លះខ្លះបាទប្រហែលជា20 30ខដើម្បីឲ្យយើងទាំងអស់គ្នាបានរំលឹកឡើងវិញថាតើយើងទទួលជឿព្រះយេស៊ូវគ្រីស្ទហើយយើងអាចអស្ចារ្យបានស្អីស្រួលនោះឬក៏អាចនឹងបាត់បង់អស្ចារ្យទៅនៅតែបន្ទូលដែលបានបោះសម្ដែងហើយខ្ញុំនឹងលើកមកម្ដងទៀតសម្រាប់បងប្អូនទាំងអស់គ្នាឥឡូវនេះសូមជួយទៅកាន់តែបន្ទូលទាំងអស់គ្នាដំបូងឡើយចំណងជឿដែលខ្ញុំចង់រៀបចំជូនគឺមានរងជឿថាកុំភ្លេចខ្លួនកុំធ្វើប្រហែសព្រលឹងខ្លួនមុននឹងយើងចូលទៅកាន់ខគម្ពីរសូមមកជួបបានលើកឡើងអំពីបុគ្គលលក្ខណៈរបស់ផងព្រះអម្ចាស់ដែលយើងជឿតាមជំនសិនគឺទ្រង់គឺជាព្រះដែលពេញតសេចក្តីស្រឡាញ់ព្រះហឫទ័យទ្រង់បាទចង់និយាយអំពីដួងចិត្តផងព្រះអង្គចិត្តព្រះអង្គចំណិតព្រះអង្គគឺជាព្រះដែលពេញតសេចក្តីស្រឡាញ់ទ្រង់សពរស់ទ្រង់មេត្តាទ្រង់ស្រឡាញ់ទ្រង់អនុត្តអសូរដល់មនុស្សមានបាបដែលវិធនៅលើផែនដីនេះជាមួយគ្នាតើលក្ខណៈមួយទៀតរបស់ព្រះអង្គថាតើទ្រង់យ៉ាងម៉េចដែរគឺទ្រង់បរិសុទ្ធទ្រង់អត់មានបាបទេទ្រង់បរិសុទ្ធព្រោះទ្រង់គឺជាតួអង្គដែលបរិសុទ្ធខ្លួនឯងទ្រង់សុចរិតទ្រង់យុត្តិធម៌ហើយទ្រង់ត្រង់ត្រូវនោះហើយដែលទ្រង់ត្រូវតែជំនុំជម្រះអំពើបាបនិងមនុស្សមានបាបនោះឯងទ្រង់ស្រឡាញ់គេមែនក៏ប៉ុន្តែបើសិនជាគេខុសទ្រង់ត្រូវតែជំនុំជម្រះក៏ប៉ុន្តែទ្រង់មិនសពហាទេនឹងជំនុំជម្រះគេទេពីព្រោះទ្រង់ស្ដាញ់ទ្រង់អណិតដូច្នេះបានជាទ្រង់រកវិធីមួយដើម្បីឲ្យទ្រង់អាចនឹងសម្រេចក្នុងនាមព្រះអង្គជាព្រះដែលស្រឡាញ់ផងក្នុងនាមដែលព្រះអង្គជាព្រះដែលបរិសុទ្ធសុចរិតយុត្តិធម៌និងត្រឹមត្រូវផងដែរនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក3ខ16បងប្អូនជាបសុតិចានបានចាំស្ទាត់បានចែងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សដំណេះបានជាទ្រង់ប្រទានព្រះចិត្តបតាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះចិត្តបតានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញបាទនៅពេលដែលព្រះអង្គចាស់ព្រះយេស៊ូវទ្រង់បានយាងមកទៅបានមានបន្ទូលនៅក្នុងព្រះគម្ពីរយ៉ូហានចំពុក10ខ10ទ្រង់បានមានបន្ទូលថាទ្រង់បានមកបាទខ្ញុំបានមកដើម្បីឲ្យពីគ្រប់គ្នាមានជីវិតហើយឲ្យជីវិតនោះពេញបរិបូរណ៍ផងវារកគ្នាគឺព្រះអង្គកំពុងតែទិព្វធៀបអំពីជីមដែលទ្រង់បានយាងមកហើយយើងតែតែនិយាយថាព្រះយេស៊ូវទ្រង់បានមកដើម្បីឲ្យយើងរកគ្នាមានជីវិតហើយឲ្យជីវិតនោះពេញបរិបូរណ៍ផងនៅពេលដែលព្រះអង្គចាត់ព្រះយេស៊ូវទ្រង់បានយាងមកទ្រង់បានមានបន្ទូលថាទ្រង់មកប្រកាសអំពីដំណឹងល្អអំពីនគររបស់ព្រះនោះគឺជាអ្វីដែលព្រះយេស៊ូវទ្រង់បានធ្វើហើយនៅក្នុងព្រះគម្ពីរលូកាចំពុក1ខ78បានចែងថាដោយព្រោះព្រះហត្ថលេខាមេត្តាករណារបស់ព្រះនៃយើងដែលបណ្ដាលឲ្យបច្ចុប្បន្នកាលភ្លឺមកដល់យើងពីស្ថានដ៏ខ្ពស់ដើម្បីនឹងបំភ្លឺដល់ពួកអ្នកដែលអង្គុយក្នុងស្រីងងឹតហើយក្នុងរូបនៃសេចក្តីស្លាប់ប
ไปจ้าอ้อยมาดำรองจึงจึงตัวตามเพลย์บักตามเพลย์ฟกสามวิ่งนึกจีภายในการของเปรียบเอาไว้เดี๋ยวจะจงฟื้นสำหรับยืนตรงนี้ในจีมุกมินบักก็เป็นไงบัดซึ่งจีจึงก็จีมุกมินบักหายเหมือนมินสติสังครูสติสัญญาบางสังครูเปลี่ยนตัวบางทีแต่มนุษย์เนี่ยมีระดับพอจีจังไงมนุษย์มีบาปก็จีนน่ะมนุษย์มีบาปก็จีเอาไว้มนุษย์มีบาปก็จีมนุษย์ได้จบตู้บาปยังเปลืองรูปกายให้นางวิญญาณจบตู้ในจมูกเปรี้ยงไปรวมไปกับปีรวมจมูกใบคอมภัยใบบรรจัยท่าอีพวกทุกนี้มาทุกบาปให้ฟ้ามันร้อนสิลอในเปรี้ยงในรวมไปกับปีรวมหลับได้จมูกประมุ่ยคอมภัยใบโดยกันยิ่งคอแต่จมูกตีบรรจัยท่าบรรจุนรกมงคลบาปมนุษย์ជាសេចក្តីស្លាប់តែអំណោយទាននៃព្រះវិញគឺជាជីវិតដ៏នៅឱកាសជានិច្ចដោយព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាហើយនោះគឺជាបាទការប្រាប់ដល់ព្រះបន្ទូព្រះប្រាប់ថាមនុស្សអស់នេះមានបាបហើយអំពើបាបទារពីយើងសេចក្តីស្លាប់មិនទារការល្អមិនទារឲ្យបងប្អូនដល់មិនទាមទារនៅការអរដែលយើងដូចជាធ្វើឲ្យដូចជាយកលុយទៅទិញអាហារទៅចែកឲ្យគេឬក៏ជួយនរណាម្នាក់ជួយសង្គ្រោះជីវិតនរណាម្នាក់ក្នុងនាមជាដុកទ័រក៏ដោយជាពេទ្យក៏ដោយឬក៏យើងជួយនរណាម្នាក់នៅពេលដែលគេមានអាសន្នអន្តរាដែលយើងរាប់ថានោះគឺជាអំពើល្អហើយមិនអាចអំពើល្អនោះមិនអាចបង្កើតទៅជា credit បាទបង្កើតទៅជាអាចៃល្អណាមួយដើម្បីនឹងជួយយើងរួញច្រានយើងនៅពេលយើងឈរនៅទីជំនុំជម្រះជួយប្រាប់យើងថានេះមានគុណអំណាចល្អមានគុណលើមនុស្សជាច្រើនដូចជាគួរឲ្យបានរួចពីទោសហើយទៅកាន់កន្លែងសុខសាន្តអត់ទេអង្គបាបអបទៀមទីនោះទេអង្គបាបទៀមទីទាំងមួយគាត់គឺអូសមនុស្សឲ្យត្រូវស្លាប់នោះឯងអញ្ចឹងបានជាភ័ស្តុតាងមួយដែលបញ្ជាក់ប្រាប់ថានរណាម្នាក់មានបាបតែព្រោះតែអីសេចក្តីស្លាប់ទីនោះឯងអស់ស្លាប់មនុស្សណាស់ដែលមិនស្លាប់នៅលើផែនដីនេះចាប់តាំងពីមនុស្សបាទរីកធំឡើងរហូតដល់បាទឋានៈខ្ពស់បំផុតនៅលើផែនដីនេះនរណាក៏ស្លាប់ដែរហើយដូចបីពីព្រោះអង្គបាបនោះវាទីជឹងឲ្យត្រូវស្លាប់ហើយស្ដីស្លាប់នោះគឺមានតែម្ដងគត់នៅព្រះគម្ពីរហេព្រើរចំពោះ9ខ27បញ្ជាក់ថាហើយដែលព្រោះបានតម្រូវត្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដងសឹមជាប់សេចក្ដីជំនុំជម្រះបងប្អូនឃើញនោះគឺជាការតម្រូវដែលព្រះបានកំណត់មិនមែនជំនឿសាសនាឯណាក៏បានទីគឺព្រះដែលបង្កើតមនុស្សទទួលខុសត្រូវចំពោះសកម្មភាពរបស់មនុស្សទ្រង់តម្រូវឲ្យគេស្លាប់មួយដងអត់មានពីរដងចាក់ជាតិស្លាប់ម្ដងហើយទៅចាក់ជាតិដើម្បីជឿរឹះរោព្រះបានត្រឹមត្រូវហើយទើបស្លាប់ដើម្បីបានត្រូវទៅឋានសួគ៌នេះទេមួយជីវិតនេះយើងមានការស្លាប់ជាតិមួយដងតែប៉ុណ្ណោះមួយដងរួចសំចប់ជំនុំជម្រះមានន័យថានៅពេលដែលយើងស្លាប់ទៅនោះអ្នកស្លាប់ទៅករណីគាត់ករណីមនុស្សនេះមិនទាន់ទទួលជឿព្រះយេស៊ូវនៅឡើយមិនទាន់មានចម្លើយរួចពីបាបអំពើបាបនៅឡើយពេលដែលយើងស្លាប់ទៅព្រលឹងរបស់គេទៅជាប់ទៅកាន់កន្លែងមួយដែលហៅថាស្ថានគុំព្រលឹងមនុស្សស្លាប់ហេតុនេះក៏មានតែតែពីតែព្រលឹងមនុស្សស្លាប់ពីព្រោះមនុស្សយើងមាន3នៅក្នុងយើងទាំងអស់គ្នាគឺមានរូបកាយមានរូបកាយព្រលឹងហើយនៅវិញ្ញាណរូបកាយគឺបានបង្កើតនៅលើផែនដីនេះហើយវិញ្ញាណបានប្រទានមកពីព្រះហើយនៅពេលដែលវិញ្ញាណចូលមកកាត់រូបកាយបង្កើតបានជាព្រលឹងមួយផ្សេងទៀតហើយនៅក្នុងព្រលឹងនោះមាន will mind and emotion គឺមានឆន្ទៈបាទមានបំណងចិត្ត willគឺជាឆន្ទៈបន្ទាប់មកមាន emotion ឬក៏ heart ឬក៏ដួងចិត្តរបស់ពួកយើងបាទចេះអស្បាយចេះកាត់ទុកអ្វីនោះគឺចិត្តនោះឯងហើយនឹង mind គំនិតតទៅនឹងចំណេះដឹងការចងចាំអ្វីទាំងអស់គឺនៅក្នុងបាទ mind នោះឯងហើយនៅក្នុងវិញ្ញាណនេះទៀតបងប្អូនអរគុណខ្ញុំបានទទួលការបញ្ជូលពីព្រះខ្ញុំរកថាជាការបញ្ជូលពីព្រះថាតើអំណោយទានដែលគេបោះសាត់រកថាមានអំណោយទាននោះ
អ្នកមានវិញ្ញាណចឹងតែយើងចាចាំតែនិយាយថាអូអ្នកនេះមានវិញ្ញាណហោរាអឺដូចជាយ៉ាងបាក់ទេចឹងក៏មានវិញ្ញាណហោរាអេលីយ៉ានៅជាមួយអ្នកនេះមានវិញ្ញាណអឺស្ដេចដាវីតអ្នកនេះមានវិញ្ញាណអំណរទានរបស់ផងព្រះសាឡូមោនអ្នកនេះមានអំណរទានយូហានអ្នកនេះមានអំណរទានប្រជាអ្នកនេះមានអំណរទានដាញ់រះឬក៏នាយកសារតីឬក៏ធ្វើការវិញ្ញាណតើអំណរទានទាំងអស់នោះវាសន្តិទ្ធនៅលើរូបកាយយើងឬព្រលឹងយើងឬក៏ក្នុងវិញ្ញាណរបស់យើងព្រះបានសំដែងខ្ញុំបញ្ជូលទ្រង់បញ្ជូលថាខ្ញុំថាអំណរទាននោះទ្រង់ដាក់នៅសន្តិទ្ធជាមួយនឹងវិញ្ញាណពីព្រោះចេញពីវិញ្ញាណគឺជាព្រះវិញ្ញាណដែលប្រទានអំណរទាននោះមកដូច្នេះបានជាអំណរទានគឺសន្តិទ្ធនៅលើវិញ្ញាណរបស់ផងយើងអញ្ចឹងនៅពេលដែលមនុស្សម្នាក់បាទពេលគេស្លាប់ទៅវិញ្ញាណទៅកាន់ព្រះនៅក្នុងព្រះគម្ពីរសាសនាបានចែងថារូបកាយទុកនៅផែនដីវិញ្ញាណទៅព្រះវិញអនុសាសន៍ជុំមនុស្សដែលមានទាំងមនុស្សមានព្រលឹងមនុស្សមានព្រលឹងអញ្ចឹងបើព្រលឹងនោះបាទនៅគីសញ្ញាចាមុនពេលដែលព្រះយេស៊ូវទ្រង់សុគតរស់ឡើងវិញនោះវិញ្ញាណអ្នកដែលជឿព្រះនិងមិនជឿព្រះទៅកាន់ត្រូវបានដាក់ទុកនៅកាន់ឋានឃុំឡើងនោះស្ងាត់ប៉ុន្តែនៅស្ថាននោះគៀងបែកចែកជា2អ្នកដែលមិនជឿព្រះដាក់កន្លែងផ្សេងអ្នកដែលជឿព្រះដាក់កន្លែងផ្សេងប៉ុន្តែនៅពេលដែលព្រះយេស៊ូវទ្រង់បានមានប្រជុំរស់ឡើងវិញហើយអ្នកដែលមិនជឿព្រះព្រលឹងគេទៅបានរក្សាទុកនៅឋានឃុំឡើងនោះស្ងាត់ហើយព្រលឹងរបស់ពលអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទត្រូវបានយកទៅទុកនៅកន្លែងផ្សេងមួយទៀតនោះគឺជាអ្វីដែលព្រះគម្ពីរបានស្ដែងបាទខ្ញុំមិនមានខកគម្ពីរលើកមកច្រើនទេគាត់តែជំនឿជូនគោលគោលបាទអញ្ចឹងហើយនោះគឺជាបាទហើយករណីដែលអ្នកដែលព្រលឹងរបស់ខ្លួនត្រូវបានរក្សាទុកជឿព្រះយេស៊ូវហើយសេចក្ដីគ្រូនឹងបានប្រទានដល់គាត់នៅពេលដែលកាលជំនុំព្រះនឹងបានមកដល់ដូច្នេះជាមនោសន្នព្រលឹងរបស់ផងយើងបើសិនជាស្លាប់ទៅមុនពេលដែលព្រះយេស៊ូវជាមកដល់ហើយនោះគឺយើងនឹងទៅកាន់បាទកន្លែងមួយដែលព្រះរៀបចំទុកដែលហៅថាស្ថានបរមសុខដូចជាចៅម្នាក់ដែលសូមឲ្យព្រះយេស៊ូវទ្រង់នឹកចាំគាត់នៅពេលដែលទ្រង់ចូលទៅកាន់ស្ថានរបស់ព្រះសូមនឹកចាំទុំគុំផងហើយព្រះយេស៊ូវទ្រង់មានបន្ទូលទៅកាន់ចៅនោះថាខ្ញុំប្រាប់អ្នកជាប្រកបថាអ្នកនឹងបានទៅកាន់ស្ថានបរមសុខបាទនោះហើយគឺជាកន្លែងដែលមនុស្សទាំងអស់នៅពេលដែលព្រះយេស៊ូវទ្រង់បានយាងប្រជុំឡើងវិញហើយជឿព្រះយេស៊ូវទ្រង់មូទៅកាន់កន្លែងមួយនេះគឺសម្រាប់អ្នកដែលនឹងទទួលបានសេចក្តីសន្យានៅសេចក្តីសង្គ្រោះដូច្នេះនៅពេលដែលយើងទទួលជឿព្រះយេស៊ូវគ្រីស្ទហើយមនុស្សតែងតែបិទមានជឿទាំងអស់គ្នាជាមួយរបស់ពួកយើងទាំងអស់គ្នាសួរថាតើយើងគួរខ្លាចទេតើត្រូវខ្ញុំគួរតែបោះបង់ជំនឿនេះចោលឬក៏ក្តៅជាក្តៅបន្តិចតិចបន្តិចជាមួយនឹងអ្នកមិនជឿផងជាមួយនឹងអ្នកជឿផងបាទប្រឡំបកើជាមួយនឹងគេតើយើងបានសង្ឃឹមដែរឬក៏អត់តែពេលគម្ពីរបាននិយាយយ៉ាងច្បាស់នៅក្នុងពេលគម្ពីរម៉ាថាយចំពោះ8នៅចំពោះ10ខ28បានចែងថាកុំឲ្យខ្លាចចំពោះអ្នកដែលសម្លាប់បានតែរូបកាយ